បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទចែករំលែកបាទចូលមើលចូលសៀមអ្នកមួយសម្រាប់បងប្អូនបាទណាបាទថ្ងៃនេះខ្ញុំចែករំលែកចំណុចពិសេសសម្រាប់មន្តបដៅខែនេះបាទណាខ្ញុំបាទពងទេពអសីសួរបាទឥឡូវនេះបានកំងមកដល់ហើយបាទហើយកំងមកក៏យកចែករំលែកបងប្អូននៅក្នុងអឺប្រទេសកម្ពុជាយើងបាទគឺចែករំលែករបស់ម្យ៉ាងពិសេស បងប្អូនដឹងអីអត់ចូលមើលចូលសៀមួយសម្រាប់បងប្អូនបាទណាដែលមានចិញ្ចឹមមាន់ច្រើនចិញ្ចឹមគោច្រើនណាធានារដូវនេះរដូវភ្លៀងមូសច្រើនមាន់យើងចូលជំងឺជួនកាលស្គមស្គាំងតែចិញ្ចឹមច្រើនអត់មានមុងចងកូនមាន់កូនអីណាបាទនៅរដូវកាលនេះបាទខ្ញុំបាទប្រើវាអស់រយៈពេល6ខែប៉ុន្តែអឺល្អបាទ អេ6ខែច្រឡំអ60ថ្ងៃបាន2ខែ2 3ខែដែលខ្ញុំប្រើបាទនេះបងប្អូនចូលមើលចូលសៀនេះបាទធូបមូសនេះបាទខ្ញុំទិញកំងពីប្រទេសចិនមកបាទឥឡូវនេះខ្ញុំកំងមកដល់ហើយបាទកំងមក10កេះបាទឥឡូវនេះមួយកេះនេះមួយកេះមាន10បាច់10នេះណា10ដុំកម្ពស់វា1ម៉ែត្រ2ទឹកបាទណានេះគឺជាធូបមូសដុតពេលយប់បាទបើបងប្អូនដុតកន្លែងដែលអត់មានខ្យល់ហប់ណា កន្លែងអត់មានខ្យល់កដាលវាលបានរយៈពេល10ម៉ោងបើមាននៅកដាលវាលឲ្យខ្យល់បាន8ម៉ោងបាទគុណភាពបាទអត់ប៉ះពាល់សុខភាពបាទធូបមូសមួយដើមបាទសម្រាប់អុចការពារមូសធានាល្អ100%បាទនេះជារបស់ចិនបាទកំងមកពីចិនមកបាទបើធូបយើងកន្លែងដាក់លក់ក្នុងផ្សារខ្លះចង់និយាយថាក៏អត់មានគុណភាពទេយកមកអុចមកមូសនៅមកប៉ុន្តែអានេះក្នុងមួយដើមនេះបងប្អូនខ្ញុំដល់ឲ្យមើលបាទអុចពីម៉ោង7កន្លះដល់ម៉ោង6ភ្លឺបាទបើកន្លែងហប់ហើយប្រវែងវា1ម៉ែត្រជាងណាហើយអុចក្លិនវាការពារបានបរិវេណ10ម៉ែត្រណាបងប្អូននេះចែកជូនបងប្អូនអាចកំងបានបាទបងប្អូនយកមិនបាច់យកច្រើនទេយកតែមួយដុំសិននោះមួយដុំបាទមួយដុំបងប្អូនយកទៅប្រើបាទមួយដុំ15ដុល្លារបាទមួយដុំ15ដុល្លារបងប្អូនយក2ដុំ free ដឹកជញ្ជូន24 25ខែក្រុងបាទណាខ្ញុំបានកម្រៃបន្តិចបន្តួចប៉ុន្តែចែករបស់ល្អបាទបាទបងប្អូន share គឺដើម្បីឲ្យបងប្អូនគិតថាអឺអត់មានវិធីការពារនឹងមូសហើយមូសខាំច្រើនខ្ញុំធានាថាល្អបាទមិនមែនរបស់ដែលប្រើមិនកើតខ្ញុំយកមុខមាត់ខ្ញុំដែលអឺរោមករោស៊ីធូបប៉ុណ្ណឹងទេបាទណាកិត្តិយសមកបំផ្លាញឲ្យឲ្យបងប្អូនយកទៅបង្ហាញលុយទេបាទគឺការចែករំលែកទោះបីបងប្អូនទិញក៏ខ្ញុំលក់មិនទិញក៏ខ្ញុំទុកប្រើខ្លួនឯងដែរប៉ុន្តែ បាទណាឆ្នាំមូសនេះល្អធូបមូសនេះណាបាទអត់ប៉ះពាល់សុខភាពទេបងប្អូនខ្ញុំដុតចង់និយាយបរិវេណ10ម៉ែត្រ4ជ្រុងគឺមូសអត់ហ៊ានចូលមកទេប៉ុន្តែគៀនគៀនវាមានមកតិចបើថាចូលមកខំកន្លែងដែលដុតនឹងគឺអត់មានទេបាទខ្ញុំប្រើបានរាល់ថ្ងៃនេះអឺកាត់បន្ថយពីជំងឺមាន់ច្រើនបាទនិយាយទៅខែ12ខ្ញុំដាច់ស្តុបខ្ញុំកំងដាច់ស្តុបមួយខែបងប្អូនតិចធ្លាក់មាន់ឈឺខំងាប់មាន់អស់ច្រើនបាទចូលជំងឺដោយសារមូសខំអញ្ចឹងបងប្អូនដែលអត់មានមុងទិញយកទៅប្រើទៅបាទសាកមើលទៅបានដឹងបាទកម្ពស់វា1ម៉ែត្រ2ទឹកបាទអុចបើកន្លែងហប់អត់មានខ្យល់វីតវឺតបាន10ម៉ោងពីម៉ោង7កន្លះរហូតដល់ម៉ោង6ព្រឹកបាទអត់មានមូសទេអញ្ចឹងចែកជូនបងប្អូនបងប្អូនចូលមើលចូលសៀមអ្នកមួយណាឲ្យបងប្អូនផ្សេងផ្សេងឲ្យបានកាត់ដឹងផងគ្រឹះសៀមវាមិនអស់ទេការចែករំលែកណាអេបាទណាធានាធានាពីគុណភាពបាទដឹងតែលេខ1ចែកជូនបងប្អូនបងប្អូនណាចង់បានចូល chat មក chat នឹងតម្លាក់លេខនៅក្នុង comment មកបាទយកមួយដុំ15ដុល្លារ2ដុំបាទ30រៀលបងសូមបញ្ជាក់បន្តិចបាទក្នុងមួយដុំនេះមានចំនួន40ដើមបាទបើយើងគិតទៅអត់មកយកដល់2000ហ្នឹង1000ជាងហ្នឹងហើយការពារបងប្អូនទៅខ្លាចអីមួយដុំនេះមាន40ដើមបាទមួយដុំមាន40ដើមតម្លៃ15ដុល្លារអញ្ចឹងបងប្អូននេះគឺជាធូបលេខ1ដែលខ្ញុំប្រមងពីប្រទេសចិនមកបាទហើយបងប្អូនយកទៅពិតជាមិនខុសបំណងទេបាទ យកទៅមិនស័ក្តិសិទ្ធសល់ប្រមាណដូរលុយជូនវិញបាទបើមិនប្រកែបាទអញ្ចឹងឲ្យបងប្អូនណាឆាតមកទិញមកបាទព្រោះអីខ្ញុំឃើញរបស់ល្អគួរប្រើក៏ចែកជូនបងប្អូនណាក្នុងមួយបាច់នេះដុតបាន40ថ្ងៃបាទអ្នកមានគោមានអីក៏មិនបាច់មានមុងមានអីចាក់ដុតអានេះមកអត់ខុសទេអត់ប៉ះពាល់សុខភាពសត្វទេធានា100%បាទអញ្ចឹងបងប្អូនដែលចង់បានទម្លាក់លេខឆាតមកបាទធានាតែល្អរបស់ល្អខ្ញុំចែកជូនបងប្អូនឥឡូវខ្ញុំកំងមក10 10កេះ10កេះវាមានចំនួន100ដុំបាទណាបាទអរគុណសម្រាប់ការសៀគឺបំណងល្អជាងសៀចែកគ្នាមើលទៅបងប្អូនខ្លះមានហ្វេនខ្ញុំមកឃើញគាត់ចង់ទិញទៅនឹងធ្វើម៉េចបាត់មូសបងប្អូនជឿថាមូសច្រើនបាទណាអុចល្អ1ម៉ែត្រ2ទឹកបាទប្រវែងវា1ម៉ែត្រ2ទឹក1 2 3ម៉ែត្រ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 2ហ្នឹងឯងបាទហើយដុតបាន10ម៉ោងបាទមួយដុំមាន40ដើមណាបងប្អូនអញ្ចឹងបងប្អូនចូលមើលចូលសៀបងប្អូនណាដែលចង់បានកុំភ្លេចធូបមូសប៉កែបាទសម្រាប់អុចបណ្ដេញមូសដែលយើងមានសัตว์មានអីធានាបរិវេណយើង10ម៉ែត្រ4ជ្រុងនេះគឺអត់មានមូសចូលទេបាទមានចំហាយក្លិនវាអត់មានមូសចូលទេអត់ប៉ះពាល់សុខភាពទេណាបងប្អូនអុចតែមួយដើមទៅមិនដល់1000ផងបាទអឺ1000ជាងអត់ដល់មួយដើម2000ផងបាទអ្វីដែលខ្ញុំដល់ពិសោធន៍យកមកប្រើល្អទើបខ្ញុំចែកជូនបាទហើយបើរបស់ល្អខ្ញុំយកបងប្អូនយកទៅបងប្អូននឹងជើងអានេះលក់បោកលក់បោកប្រាស់បាទតើសាកមិនដឹងបាទបើមិនល្អឈប់ទិញទៀតបាទឥឡូវបងប្អូនណែកំងហ្នឹងក៏បានរៀបចំទៅឲ្យគាត់កំងយូរហើយកំងមួយខែជាងរំចេញមកបាទត្រឹមដល់បាទនេះល្អបាទណាបងប្អូនហ្នឹងហើយឥឡូវកុំឲ្យអាខានមួយខ្ញុំដាក់ឈុតអឺបកយពិសេសបាទមួយគូអាយុ3ខែជាងជូនបងប្អូនដែលចង់បានលក់តែមួយគូទេនេះនេះបាទនាងកលាបសបាទកូនជីមីវ៉ៃមេបាទព្រះចៅក្រុងមានេះអារញីមួយមួយនេះបងប្អូនដែលចង់បានបាទបាទនេះមកគូណានេះឈ្មោលឈ្មោលមួយញីមួយនេះអានេះឈ្មោលទម្ងន់1គីឡូ1ខាំ1គីឡូ2ខាំនេះញីបាទ1គីឡូ1ខាំ1គីឡូ2ហើយបាទស្អាតហើយឥឡូវនេះវាអាយុ3ខែជាងអាឈ្មោលពេញជុលបានគីឡូ25 26តែអាចយើងជុលដំបូង24 25ហ្នឹងហើយណាបងប្អូនដែលស្រឡាញ់មកនេះកូនព្រះចៅក្រុងមាមួយគូនេះបាទលក់ជាពិសេសសម្រាប់បងប្អូនបាទណាអ្នកណាយកទម្លាក់លេខមុនគេមកមួយគូនេះអធូកូនសិស្សឆាតមកធូមូសម្ដុំ15ដុល្លារមាន40ដើមមួយបាច់វាបាទអុចបាន40ថ្ងៃបាទយក2ដុំ free ដឹកជូនបាទយក2ដុំចំណេញតែតិចមកបានហើយបាទនេះបងប្អូនហ៎ឈ្មោះមួយគូមេមួយគូបងប្អូនដែលយកទម្លាក់លេខមុនគេមកបាទមួយគូនេះបាទមេកូនជីមីវ៉ៃបាទនាងកលាបសបាទអឺសបុកទី4បាទបាទមួយគូនេះបាទញ៉ាំនេះដែលកក់ដបងដបងមួយគូ150ប៉ុន្តែក្នុងថ្ងៃនេះខ្ញុំលក់ក្នុងការ live បាទមេនេះកូននាងកលាបសគេយកទៅឆែកជើងជើងល្អបាទជីកកិនវៃល្អពិតល្អជើងធ្ងន់បាទមួយគូនេះខ្ញុំលក់250,000បាទបងប្អូនយកចេញសេវាដឹកជញ្ជូនក្នុងថ្ងៃនេះក្នុងការ promotion ណាណាសេវាដឹកជញ្ជូន free បាទ25ខែក្រុងបងប្អូនយកមួយគូ250,000បាទជាពិសេសលក់តែមួយគូហ្នឹងឯងអត់លក់ច្រើនទេបាទបើមិនលក់មានលុយណាទិញចំណីចិញ្ចឹមអា3អាច្រើនច្រើននោះបាទណានេះឈ្មោលបាទឈ្មោលស្អាតឈ្មោលនេះពេញអាយុជលបានគីឡូ24 25បាទធានាតែខ្ពស់ខ្ពោល្អឆ្អឹងពួកនេះឆ្អឹងល្អល្អណាពោះឲ្យវាអង្គុយអង្គុយអង្គុយនេះមេពោះពោះល្អនេះមួយឈ្មោះមួយបងប្អូនណាបងប្អូនណាយកទម្លាក់លេខមុនមកអបងសារពងទិញធូបមូអត់ទិញធូបមូទម្លាក់លេខមកយកទៅប្រើរកមកមូខាំមិនយើងដេកស្រាតនៅអដេញអឺក្នុងមុងមានមុងមិនដាក់គ្នាផងបាទមានដាក់សម្រាប់កូនមិនល្អណាបងប្អូនបាទ ណាមកគូនេះឈ្មោះមួយញីមួយទងន់1គីឡូ2ខាំអាយុ3ខែកន្លះណាបងប្អូនដែលកក់ដឹងស្រាប់ហើយមកគូ150បាទអាយុ3ខែកន្លះចាប់ប៉ុន្តែមកគូនេះគូនាងកលាបសជីមីវាយចំពុះពេជ្រលក់250,000 free សេវាដឹកជញ្ជូនណាពួកនេះធានាពីគុណភាពនិងតម្លៃបាទសមរម្យបងប្អូនអាចទទួលយកបានណា free សេវាដឹកបាទស្អាតមិនថាស្អាតស្អាតទេមេនេះក៏ខ្ពស់ល្អដែរមេអាឈ្មោលជើងលឿងទៅមេអានេះជើងលឿងទៅអាជីមីវ៉ាជើងខ្មៅបាទអូមើលដកដកខទៀតនឹងស្អាតសម្រាប់បងប្អូនដែលយកទៅលាក់លេងមកណាហើយអ្នកដែលចង់បានធូបមូឆាតមកខ្ញុំមកបាទអរគុណសម្រាប់ការចូលរួមការមើលការ live អញ្ចឹងយើងនិយាយតិចណាសូមនិយាយរឿងគូមិនបន្តិចបាទថ្ងៃនេះបាទចៅតែងម៉ូនិងចៅដាងអង្គលណាបងប្អូនចូលមើលចូល share តែបងប្អូនកំពុងតែផ្ទុះការវែកញែកគ្នាណាអញ្ចឹងបងប្អូនខ្ញុំអ្នកពូគោចៅដាងមង្គលបាទដែលជាមិនបកយដែលល្អយើងថាអឺមកស្រុកខ្មែរគីឡូប៉ុនប៉ុនវាភូមិហ៊ានលើកដាក់ទេណាហើយក៏ប្រកាសរកជលលុយធំបាទទៅដល់ថៃបើហ៊ានទៅថៃខ្លាចឈ្នះមកថៃកាក់ទុកទៅជប់គុកជប់អីហ៊ានទៅគូទេបាទឥឡូវគូស្រុកខ្មែរឥឡូវអត់ជំរឿជួបបកយប៉ុន្តែចៅដាងមង្គលថាបើបកយបើលើសបន្តិចបន្តួចជល់ណាអញ្ចឹងហើយអឺភាពជាក់ស្ដែងចៅតែងម៉ូបាទគឺជាបកយខ្លាទឿក៏ល្អដែរភ្នែកខ្ញុំឃើញល្អទាំងពីរបាទប៉ុន្តែសម្រាប់គីឡូគីឡូប៉ុនប៉ុន្តែការគូគងបាទគាត់ថាលើសគាត់ជល់លើសច្រើនឲ្យគាត់ជល់មិនមិនល្អមិនល្អមិនអាចឲ្យគូភាគីម្ខាងលើសច្រើនបានទេមានតែគ្រូទេចេះតែជល់ហើយអត់ខ្លាចខ្មាស់គេណាទេចាញ់គ្នារឿងមិនទៅថ្ងៃនេះគ្រូឲ្យគេលើសមកខំអហនុមានបាទបងប្អូនឃើញហើយហើយមិនហ្នឹងល្បីមកស្ទងនឹងភូមិបន្លាយមិនល្អបាទអញ្ចឹងខ្ញុំឲ្យលើសមកខំមូលហេតុអីមិនទុកក៏វាមានណាទិញបាទគូជល់ហើយយើងរើសគូគីឡូប៉ុនគ្នាមកស្រុកខ្មែរអត់មានណាយកមកគូជាមួយទេគីឡូ27កន្លះខ្លាចចេះខ្លាចអញ្ចោះបាទខ្ញុំជឿតែខ្លាចគីឡូ27កន្លះដូចគ្នាអញ្ចឹងយើងអស់ជំរើសហើយដល់ពេលមើលទៅឃើញគេបិទរៀងច្រើនហើយជល់ទៅឈ្នះចាញ់គេប្រកែទៅចាញ់យើងអន់ទៅហនុមាននោះបាទបងប្អូនឃើញខ្ញុំជល់ប្រហែលដងបាទជាមិនដែលជល់ល្មមល្មមដែរប៉ុន្តែខ្ញុំចេះជល់ទៅបាទ22លានរួមឲ្យគេលើសទៅអានឹងចិត្តយើងហ៊ានអត់ខ្លាចខ្វះគេហើយអត់ខ្លាចបាក់ប្រជាប្រិយភាពប៉ុន្តែចាស់ដើមមង្គលបាទគាត់អត់យកមកគូគាត់ថាដោយសារលឺខាងនេះថាអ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 ាតែងម៉ូនោះវាធំមួយខាន់ជាងខាន់ជាងឲ្យគាត់យកគូមិនបានបាទហើយចង់និយាយថាគាត់រៀងឲ្យញើតដែរព្រោះគាត់ឃើញអាឡើងអាអាតែងម៉ូនោះវាមានក្បាច់គុណហើយជពុះល្អជាងរបស់គាត់ខ្ញុំឲ្យបន្ទុកអាតែងម៉ូល្អជាងហើយគីឡូលើសទៀតអញ្ចឹងឲ្យគ្នាយកមកគូមិនអញ្ចឹងគាត់ទុកទុកទៅខ្ញុំមិនល្អមួយប្រចាំត្រង់ទៅតែគីឡូប៉ុនគ្នាវាអត់មានណាយកមកគូអញ្ចឹងអត់មានមានគីឡូត្រូវអញ្ចឹងគាត់ល្អមួយហើយចៅដាក់ចៅតែងម៉ូហ្នឹងគឺប្រភេទមិនបកយញាប់បាទប៉ុន្តែអឺគាត់ខំខ្នងលើក្រមមិនសីអញ្ចឹងឲ្យគាត់ល្អជាងអាដាងតិចទៅព្រោះគាត់គីឡូលើសគឺញាប់អញ្ចឹងចៅដាងអង្គលមកគូជួបគេល្អជាងហើយឲ្យគេលើសទៀតនេះចាញ់ទៅវាមិនបាត់គុណភាពមិនលក់តាលក់តាអឺចាំឆាតនោះបាទអញ្ចឹងហើយបងប្អូនត្រូវយល់ថាការគូគងសំខាន់ខាងភាគីម្ខាងទៀតអត់ហ៊ានជល់ដោយសារមើលឃើញចំណុចល្អនេះគាត់មើលទៅអត់អាចស៊ូបានអញ្ចឹងมันអាចថាគាត់អន់ទេបាទគាត់មិនហ៊ានត្រឹមត្រូវហើយជាសិទ្ធិរបស់គាត់បាទហើយខាងធំក៏ដោយបើខាងតូចមិនហ៊ានជល់ហើយខាងខ្លាទឿក៏មិនហ៊ានដេញជល់ដែរបាទប៉ុន្តែបើសិនជាបានមកមើលគ្នាជាក់ស្ដែងអស់ចម្ងល់បងប្អូនគីឡូប្រហែលប៉ុន្តែថ្ងៃសៅរ៍ទៅមើលគ្នាបានបើមិនមើលក៏មិនមែនថាខាងណាអត់គេមិនហ៊ានជល់ធំជាងវាត្រឹមត្រូវហើយព្រោះគ្នាខ្លាចចាញ់ដែរបើមិនល្អហើយទៅឲ្យគេធំជាងល្អគេល្អជាងយើងទៀតវាពិបាកដែរអញ្ចឹងណាអញ្ចឹងហើយអឺគូគូទាំងពីរនេះมันអាចជួបគ្នាបានដែរអឺគូចៅដាងមង្គលនិងតែងម៉ូសូមចប់ដោយបរិបូរណ៍បាទសូមកុំឲ្យមានអាដែងទៅមុខទៀតណាបាទដូចគ្រូអញ្ចឹងបាទអ្នកណាចង់ជួបណានេះជួបគ្រូសិនទៅគ្រូជួបបានទាំងអស់បាទអរគុណស្អាតស្អាតដូចស្រីគ្រូអត់ណែបងប្អូនកុំភ្លេចធូបមូសណាកុំភ្លេចធូបមូសហ្នឹងហើយ បងប្អូនចង់បានគីឡូតូចបាទគីឡូ20គាត់អាចបាន21បាទអាយុ7ខែជាងហើយឡាំម្ដងហើយប្រភេទភូមិញាក់រត់ដោះតិចតិចទាត់ញាក់ទាញឆក់ໄວញាក់កាក់បាទគីឡូ20គាត់តូចខ្ញុំពិបាកនឹងចាំរកគួរបងប្អូនមិនឡាំម្ដងបានមួយទឹកហើយអត់បានថតឃ្លីបចង់បានចាំមើលខ្ញុំជួលឡាំនៅក្រោយថតឃ្លីបឲ្យមើលប៉ុន្តែចង្វាក់វាយគុណដូចប្រាប់ចឹងមានរត់គិចទាត់តូចធំខុសត្រូវខុសត្រូវសំប៉ុន្តែលួចទីនេះវាយឈឺបាទលក់ចែកជូនបងប្អូនមកគ្រាប់ណាបងប្អូនណាយកមុនមកពឹងប្រឹងថែណាគីឡូតូចខ្ញុំបាក់នឹងថែកាន់ជួលគីឡូតូចគីឡូ20គាត់វាអាចបាន21បាទអាចបាន21បងប្អូននេះបាទនេះស្អាតដូចចង្វាក់វាច់គុណតែជុលលេងបាន25 35ម៉ឺន3 10ម៉ឺនជុលបានបាទនេះបងប្អូននេះខ្ញុំឡាំខ្ញុំថែរាល់ថ្ងៃប៉ុន្តែគីឡូតូចពេកខ្ញុំពិបាកនឹងរកគូកាន់ទៅជុលណាបាទពពោះកពោល្អពេញអាចបាន21មកនេះ21អាចបាន21 2ប៉ុន្តែវាឥឡូវបងប្អូនយកទៅពេញមកអឺថែជុលចេញភាសាជុំបិណ្ឌនេះណាបងប្អូនយកទៅកុំឲ្យនិយាយថាខ្ញុំចែកតកូនមិនបើភូមិខ្ញុំចែកឲ្យហ៎បាទវាគីឡូតូចវាពិបាកនឹងរកគូណាបងប្អូនយកទៅជុលលេង25ម៉ឺន35 15នេះ3 10ម៉ឺននេះជុលបានតែសមត្ថភាពវាប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំលក់តាមប្រាប់តាមសមត្ថភាពបងប្អូនយកមកបាទបងប្អូនអាចយកណាលក់ក្នុងតម្លៃក្នុងការឡាយនេះទលាក់លេខមកមុនហើយឆាតមកមុន25ម៉ឺនបាទមិនលក់មិនបង្កើតទេណាជុលបានតម្លៃដូចខ្ញុំប្រាប់ចឹងហ្នឹងប៉ុន្តែថ្ងៃក្រោយបងប្អូនយកទៅជុលឈ្នះទៅឡើងដល់ផាន់ទៀតឡើងទៅណាបាទនេះបាទបើគីឡូតូចគីឡូ20អាចបាន21 22វាអាយុ3 10ខែទៅបាន22អីហ្នឹងត22បើខ្ពស់ល្អមិននេះគីឡូ20កម្ពស់22បងប្អូនណា25ម៉ឺនណោះចែកជូនបងប្អូនហើយបើត្រូវចិត្តសឹងចេញសេវាឲ្យទៀតទម្លាក់លេខមកមុនមកណែមិនថែរាល់ថ្ងៃបាទគីឡូតូចពេកខ្ញុំលក់ចែកជូនបងប្អូនអស់ខ្ញុំថែទុកថែតាប្រកួតទៀមប្រកួតអីបានហើយណាបាទបងប្អូនយក25ម៉ឺនទម្លាក់លេខមកមុនដាក់តែខ្ញុំយកដាក់ទីតាំងផងមកឆាតមកមុនគេចូលមុនឲ្យមុនបាទមិនមែនលក់មិនជុលមិនកើតឲ្យទេឡើងអង្គុយជើងឆែកជើងហើយសមត្ថភាពវាជុលបានដូចខ្ញុំប្រាប់ចឹងហើយ3 10ម៉ឺន25ម៉ឺន35ម៉ឺនបាទបើសិនជាឈ្នះច្រើនដងទៅបងប្អូនអាចជុលឡើងលើនឹងទៀតក៏បានដែរប៉ុន្តែចង់និយាយថារបៀបញាក់កាក់រត់កិច្ចតិចតិចរត់ដោះដោះតិចតិចកាត់មកញាក់ក្រមទាញញាក់កាក់ទាញទាញໄວនេះបាទណាកុំឲ្យថាចែកតែមិនឥឡូវចែកមិនពេញអាយុជុលឡាំមកទឹកម្ដងហើយបាទធានាតែសរសៃល្អវាយជើងតូចធំតូចធំវិញញាក់បាទណាចែកជូនបងប្អូនត្រឹកក្នុងឱកាសបើកលក់ឆ្នាំមូសបាទក្នុងឱកាសបើកលក់ធុកមូសមួយនេះណោះបងអូនណានៅឆាតមកមុនគឺបានអ្នកមុនបាទក្នុងអ្នកឆាតមក3នេះឯងបាទណាក្នុងឱកាសបើកលក់ឆ្នាំមូសក្នុងថ្ងៃនេះបងប្អូនយកមកណាធុកមូសម្ដុំ15ដុល្លារបាទមាន40ដើមដុតបាន40ថ្ងៃដុតក្នុងមួយដើមបានរយៈពេល10ម៉ោងបាទដុតបាន10ម៉ោងបាទការពារមូសដែលយើងចិញ្ចឹមសត្វបងប្អូនយកចូលក្នុងឆាននៅពេលនេះ2ដុំចេញសេវាដឹកជញ្ជូន25ខែខុងបាទណាធានាថាល្អប្រើបាទឥឡូវមើលនេះបងប្អូនណាយកដាក់ទលាក់លេខមកណាទលាក់លេខមកលក់ចែកជូនហើយដូចថ្ងៃមុនអញ្ចឹងខ្ញុំប្រាប់ថាខ្ញុំទិញមក50ម៉ឺនអឥឡូវគេយកបាត់ដល់1លានបាទខ្ញុំចំណេញមកខ្ញុំលក់បើចំណេញតិចក៏អត់លក់ដែរទុកជុលឥឡូវនេះខ្ញុំចែកជូននៅគីឡូ20គាត់បច្ចុប្បន្ននេះ20កន្លះប៉ុន្តែវាអាចបានត22ណាចឹងបងប្អូននេះមកលាក់លេខហើយបងប្អូនចង់បានបាល្អប្រភេទភូមិមកឡក្បាលខ្ពស់ឈ្នះម្ដងពីរដងបាទសំខាន់តម្លៃណាអូនកាហ្វេបងមួយកែវដាក់កាហ្វេបងមួយកែវតិចទៀតបងទៅយកហ្នឹងខានញ៉ាំកាហ្វេឥឡូវកុំភ្លេចណាអរគុណបានចូលមើលចាំស្អែកទៅញ៉ាំកាហ្វេញ៉ាំកាហ្វេនឹកស្នេហ៍ណាអញ្ចឹងបងប្អូនណាយកទលាក់លេខមុនមកតែខ្ញុំយកមិនដាក់ខ្ញុំយកឲ្យដាក់ទីតាំងអាស័យដ្ឋានផងហើយទលាក់លេខមកណាហ្នឹងហើយ នេះអូបងប្អូនដែលស្រឡាញ់មិនល្អបាទជុលតាមផានបាន1លាន10 2លាន20បាទឈ្នះ2ដងប្រភេទល្អក្បាលពោះនេះសេរីតុបໄວអរគុណច្រើនណាយកធ្វើបាបព្រោះឥឡូវវាសេមបងប្អូនទេនេះវាសេមស្រាបជ័យប៉ុន្តែបើត្រូវថ្លៃបើលក់អត់ត្រូវថ្លៃខ្ញុំទុកជុល55លាន10បាទនេះកុំថាមិនចែកមិនល្អរឿងស្រេចនេះវាសេមស្លាបនេះឈ្នះ2ដងហើយណាអញ្ចឹងហើយបើបានចំណេញខ្ញុំលក់មួយនេះខ្ញុំកាត់មកពីគេរៀងថ្លៃដែរបាទណាធានាតែល្អមកល្អក្បាលពោះសេរីໄວក្បាច់បានបាទឥឡូវវាសេមស្លាបប្រហែលជាមួយខែទៀតបានជួលបានអញ្ចឹងបើបងប្អូនណាចង់បានបានគេមកឡលីឡារត់ទប់ໄວធានាតែໄວបែកលឿនមានคลิปបាទឈ្នះការប្រកួតណាខ្ញុំទិញមកពីគេមួយនេះមកនំចូលបាទណាស្អាតអញ្ចឹងហើយវាសេមស្លាបអត់ហ៊ានធ្វើអីទេគាត់ខាត់រឿងហ្នឹងប៉ុន្តែបើត្រូវថ្លៃក៏លក់ចេះជូនបងប្អូនមិនត្រូវថ្លៃគឺទុកជួលបងប្អូនឃើញតែខ្ញុំជួលហើយជួលលុយធំខ្ញុំលេងលក់មួយនេះអាចជួលបាន1លាន10 2លាន20បាទអូអត់ភ្លៀងទេអត់ភ្លៀងទេណាគីឡូ23កន្លះបាទខ្នែមកស្អាតឥឡូវវាសេមស្លាប់សេមស្លាប់មករៀង4សរសៃហើយអញ្ចឹងបងប្អូនយកទៅប្រកាត់មេសិនបានមួយខែពីរខែអីអាចយកថែជួលវិញបានបាទធានាតែមិនជឿចំហើយបងប្អូនចង់និយាយថាខ្ញុំដាក់លក់នេះគឺប្រភេទមិនល្អបាទបងប្អូនមិនទិញក៏ទុកជួលបងប្អូនចង់បានកុំថាខ្ញុំមិនដែលលក់បាទអត់ដែលបានឡាយលក់ជាយូរហើយបាទហើយសម្រាប់បងប្អូនដែលយកបកមិញកុំភ្លេចប្រាប់លេខមកណាបាទបាទ chat ចូល chat បាទមួយនេះខ្ញុំទិញមកតម្លៃធូរថ្លៃវាតម្លៃទៀបក៏ថាបានគួរថាបានណាមួយនេះខ្ញុំទិញមកតម្លៃវាចូល70ម៉ឺន70ម៉ឺនខ្ញុំលក់1លានណាលក់1លានបងប្អូនណា250បងប្អូនណាពេញចិត្តចូល chat បើមិនពេញចិត្តថោកក៏អត់លក់ដែរតែចំណេញបាទឥឡូវសេមស្លាប់សេមស្លាប់ធានាដោយការនិយាយមិនដោយការនិយាយដូរលុយជូនវិញមកឡក្បាលខ្ពស់រົບទប់សេរីໄວដាបទឹកໄວឈឿឈ្នះក្បាច់ពីរដងបាទជួយក្បាច់ទាំងគ្នាបានបាទមានរត់មកឡវងធំរត់ស្អាតឆ្អឹងឆ្អែងល្អបាទស្អាតហើយខ្ញុំមិនលក់មិនដែលអត់មានគុណភាពឲ្យបងប្អូនទេមិនពេញជលហើយតែថែថៃជលបានគឺជលបានហើយបាទហើយបងប្អូនចង់ទិញអាណាល្អលក់ទាំងអស់សម្រាប់មិនខ្ញុំឲ្យតែត្រូវថ្លៃនឹងចង់និយាយចឹងមានបងម្នាក់គាត់ chat មកសួរទិញកូនអាក្រៃថោងខ្ញុំបាទដែលខ្ញុំឈ្នះ3ដងប្រកាសកូនទៅឃើញកូនជួលល្អបងនៅបាត់ដំបងគាត់លក់ឲ្យគេគេឲ្យ1លានណាមកកូនមិន6ខែកូនអាក្រៃថោងត្រូវចៅអាក្រៃថោងបាទវាមិនមែនទៅសួរខ្ញុំថាល្អអត់ខ្ញុំថាជួលបានជួលលុយធំបានទេមិនទាន់ដល់ពេលប៉ុន្តែខ្ញុំប្រកាសនេះទទួលបានមេ5គាត់5ឲ្យ feedback មកល្អហើយខ្ញុំឥឡូវអត់ដែលឃើញដាក់អីដោយសារអីកូនវានៅសល់ទូចទូចហើយប្រហែលសាមុនវាងាប់អស់បាទដោយសារអីដោយសារដាច់ stop ធុកមូសនេះដាច់មក2ខែកំងចិនអត់ទាន់បានបាទវាពិបាកយើងកំងតិចមកឲ្យបានតិចតិចឥឡូវខ្ញុំកំងមកអានេះទៀតហើយឥឡូវនេះខ្ញុំកំងវ៉ាក់សាំងបាទវ៉ាក់សាំងកំងណែវ៉ាក់សាំងហើយនឹងថ្នាំបាញ់សម្លាប់មេរោគលើមាន់1លីត្រមកដល់15ដុល្លារបាទ1លីត្រលីទឹកបានប្រហែលបាញ់បានច្រើនបាទបាញ់សម្លាប់មេរោគបាញ់លើមាន់បានបាទអាល្អរបស់ឥណ្ឌូនេស៊ីបាទឥឡូវកំងមកទៀតហើយណាក្រុមហ៊ុនចិននាំចូលពីឥណ្ឌូនេស៊ីអញ្ចឹងតិចទៀតមានហើយនឹងចែកជូនបងប្អូនបងប្អូនកំងមកដឹងតែលក់ឲ្យថ្នាំបកែបកែណាបងប្អូនណាចង់បានបាទឥឡូវវាសេមស្លាប់ប៉ុន្តែមើលនេះលក់តែពេលឥឡូវនេះតែពេលយូរពេកចូលសុំឥឡូវត្រូវវឹកហាត់នេះពេញស្លាប់វិញលេងលក់នេះឥឡូវប្រាប់តម្លៃអត់លៀកអីតម្លៃ250យកបានយកបាទណាខ្ញុំទិញមកពី70ម៉ឺនហើយខ្ញុំចាំមកចូល3 4ទឹកហើយបាទប៉ុន្តែវាសេមស្លាប់អត់ទាន់ហ៊ានលោតទេតែមានคลิปមកឡក្បាលខ្ពស់សេរីវាយក្បាច់ល្អមិនជុលមិនបាច់បានបាទអរគុណសម្រាប់បងប្អូនដែលការជួយមើលជួយ share ណាខ្ញុំមិនដែលងាយឡាយទេតិចទៀតនឹងខ្ញុំមានថ្នាំសង្កូវអីបងប្អូនជួយអីមកគ្រប់បែបយ៉ាងបាទថ្នាំវ៉ាក់សាំងសម្រាប់មេរោគអីណាបងប្អូនស្អាតណាស់មើលនេះហាប់ប៉ុន្តែបើសិនជាខ្ញុំជួល1លាន10ឈ្នះហើយខ្ញុំសូមនិយាយថា500ឡើងទៅតាមនឹងយីអាទៅបាញ់បងប្អូនធ្វើបាញ់លុយគេអត់ចូលតក់ chat អត់តបនេះកុំយកករំតាមបងប្អូនធ្វើក្នុងទីនេះគឺអ៊ីនេះវាមិនដែលអាណាញ៉ែសង្សារបងធ្វើរួចសិតតែបងសម្លប់ចិត្តរួចញ៉ែបានរួចឈប់តបសលេងបងមកខ្មែរឲ្យស្បៃអាបងប្អូនចេះចេះ អើតែតែបងវាធ្លាក់សម្រស់ហើយវាចាស់អត់សូវមានលុយទៀតមានអីទៀតអត់សូវមានលុយតាមប្អូនក៏ល្អដែរយកមើលថែទៅបាទមួយនេះហាប់ល្អខ្ញុំប្រាប់ថាល្អល្អបងប្អូនមិនមែនថាមិនវាល្អទុកជល់ទុកជល់ទៅបងប្អូនចែកចែកសំខាន់ចំណេញលក់បាទខ្ញុំអ្នកទីផ្សារអញ្ចឹងណាបាទឃើញតើមើលឃើញធឿមប៊ុនថនឃើញឃើញឃើញបាទអរគុណច្រើនណានេះប្រុសសង្ហានេះទុកមួយសិនគីឡូ23កន្លះគីឡូ23ឥឡូវនេះបច្ចុប្បន្ន23ណាគីឡូ23និយាយទៅនោះវាអាចពេញមួយសេមមកពេញមួយស្អាតមក23កន្លះហ្នឹងវា22 8 23ប៉ុន្តែស្អាតចង្វាក់ជុលដូចខ្ញុំនិយាយប្រាប់ដែរបងប្អូនចង់បានមិនដែលពេញជុលស្រាប់ទៅតខំណងនេះប៉ុន្តែដាក់មេមួយខែសិនទៅចាំជុលឲ្យវាចាស់ស្លាប់បន្តិចវាសេមពុនមិនណាមិននេះខ្ចីអាយុ9ខែ10ខែទេសេមតែស្រាប់ពេញមកពេញដល់ដល់យើងចិនមេបានធានាថាស្អាតល្អអានេះខ្សែពូជវាថ្លៃដែរបាមេវាថ្លៃដែរបាទណាបាមេវាជុលកាស៊ីណូវៃក្បាច់ចូលបាន22លានដែរមិន10លានដែរចឹងខ្ញុំទៅចូលខ្ញុំប្រាប់ខ្ញុំចូលបាទចឹងអរគុណបងប្អូនណាស្រឡាញ់ឆាតមកបាទហើយខ្ញុំលក់មិនប្រកួតពិតពិតកុំឲ្យថាគ្រូពងទាលក់តែគុណមិនប្រកួតបាទខ្ញុំប្រកាត់ប្រកយបងប្អូនសម្រាប់វ័យប្រកយវ័យក្បាច់ខ្ញុំចំណាយលុយច្រើនណាស់រំចែកបងប្អូនមួយ10 20រៀលបងប្អូនយកទៅអត់ខាតទេបងប្អូនខ្លះក៏ថាមិនទ្រង់ធំខ្លះថ្លៃ150 200បាតបើគេគេមិនចង់លក់គេលក់ថ្លៃអានេះចង់លក់លក់ធូរដូចខ្ញុំនេះប្រកាសលក់ថ្ងៃ2 3 2 3ហ្នឹងចែកជូនបងប្អូនតុបដើម្បីបើមិនចឹងទេមានលុយណាឲ្យស៊ីបាទផ្សេងផ្សេងវាច្រើនប្រកាសកើនជាងថ្ងៃចង់និយាយចឹងខ្ញុំទើបតុបចំណៃទេប៉ុន្តែកុំភ្លេចធូបមូបងប្អូនណាឆាតពេលឥឡូវនេះទិញ2ដុំមួយដុំ40ដើមដុតបាន40ថ្ងៃមួយដុំ150,000អត់15ដុល្លារបាទកំពុង1ម៉ែត្រដុតបាន10ម៉ោងទិញ2ដុំហ្វ្រីសេវាដឹកជញ្ជូនបាទយកទៅប្រើពិតជាមិនខំម្ដងនេះធានាรับប្រកាន់ធានានេះមូលទូមូលលេខ1បាទមាននៅទីផ្សារដុតខ្ញុំយកមកដុតហើយវាអត់នេះទេខ្ញុំកំងពីចិនមកផ្ទាល់ធានាណាកំង10កេះមកឥឡូវបងប្អូនកំងចូល20នាក់ហើយបាទឥឡូវស្អែកនេះរៀបចំវិញខ្ចប់ឲ្យគាត់ដាក់ឲ្យគាត់ទៅតាមទីតាំងរៀងៗខ្លួនបាទណាអញ្ចឹងអរគុណសម្រាប់ការចូលមើលចូលប្រគល់ការ like comment share បាទណាហើយសូមបញ្ជាក់បងប្អូនតិចបាទបាទសូមបញ្ជាក់បងប្អូនតិចណែបងប្អូនដែលចង់មើលវិធីថែមចូលនៅក្នុង account ពងទាបអាស័យសួរ account ពងទាបអាស័យសួរនឹងមានប្រាប់កលឹះនៃចិញ្ចឹមមិនខ្ចីនិងចិញ្ចឹមមិនចេញជល់របៀបម៉េចណាឲ្យបងប្អូនបងប្អូនមើលទៅធ្វើកាត់ទៅខ្ញុំបង្ហាញ account ពងទាបអាស័យសួរដែលខាងប្រើ live យូរហើយដោយសារអីវាអឺខូចអញ្ចឹងទៅចាក់យកឲ្យគេយកមកវិញបានណាខ្ញុំនឹងបង្កើត account មួយហ្នឹងសម្រាប់អឺបណ្ដោះបណ្ដាលបងប្អូនអ្នកជល់វិញវិញសេរីក្រោយអ្នកដែលចេះជល់ហើយឃើញថាបាទគ្រូអញ្ចឹងចេះអញ្ចឹងជល់ឈ្នះរហូតអត់ឈ្នះរហូតទេក៏មិនចាញ់មិនងាយចាញ់មករដូវនេះខ្ញុំជល់ទាំងក្រៅទាំងពវៀនមិនអួតទេវាអញ្ចឹងចាញ់អបាយសាំងមួយអបាយសាំងនេះសំណប់ចិត្តទៀតនេះមកឲ្យមើលនេះចាញ់អបាយសាំងមួយហើយសួរថាខ្ញុំចាញ់ហើយបងប្អូនសុំទិញ200ខ្ញុំលក់អី250ខ្ញុំមកលក់ទេបាទណា200លក់ទេព្រោះអង្កលចាញ់ហើយនឹងពីបន្តិចត្រូវថ្លៃខ្ញុំលក់1លានគេឲ្យ200ប៉ុន្តែអត់លក់ទេបាយសាំងនេះទុកជួបអាកូនសិស្សណៃគីឡូ22ណាហ្នឹងអញ្ចឹងអឺបាទបាទចាំឆាតមកខ្ញុំតិចមកឆាតមកលីមកសិនណៃណៃទិញថាមួអត់នេះណាំដុតមូសម្ដុំ15ដុល្លារពីរដុំ30ម្ដុំប្រើបាន40ថ្ងៃនេះណាមូជួយទិញគ្រូម្ដុំមកកូនសិស្សចាំជួយទិញអាកូនសិស្សណៃជួយទិញឲ្យចាញ់មិនរហូតនេះបាយសាំងបងប្អូនចាំបានទេ22ឡើងមក22ក៏ដល់21គេវាយស្លាប់ស្រែកប៉ុន្តែបងប្អូនទៅច្រើនឆាតសំទិញឲ្យខ្ញុំ200ខ្ញុំគាត់ខ្ញុំលក់ 250អត់ត្រូវថ្លៃទុកឥឡូវពេញហើយជិតចេញទៀតហើយប៉ុន្តែលើកនេះតាមស្រុកស្រែតាតាសិន55លាន10លេងណាហើយមើលនេះក្រោមក្រោម250ក៏លក់ដែរទោះបីចាញ់ក៏ខ្ញុំមិនលក់បាទព្រោះមិនស្រឡាញ់ទោះបីវាចាញ់ក្នុងភាពស្លប់វាត្រូលលុយឲ្យម្ចាស់បានច្រើនបាទវាចាញ់ក្នុងលក្ខណៈវារលុយឲ្យម្ចាស់បានច្រើន1លាន30000បងប្អូនអើយហែកចង់ឲ្យយេអាវហើយមើលនេះទៅបាក៏បានបាទមួយរយៈនេះដែលវាវាវាយបាក់គៀមមកស្លប់មកខ្ញុំបង្កាត់មេបានច្រើនដែរកាត់ទុកជលបាន4 5មុខហើយណាបង្កាត់ទុកជលមិនសាច់ឈាមក៏វាចាញ់វាខ្ចីដែរវាយបាក់ស្លប់ស្រែបាទបាទយកធូបម្ដងជួយឆាតមកផងណាឆាតដាក់មេដៃក្នុងខមមិនមកឆាតមកផងបាទអរគុណអាបងអូនធ្វើទិញធូបមូកន្លែងចាំមិនដាក់យកទៅម្ដងទៅបើអត់ទិញអូនឯងនៅកូរ៉េមួយជីវិតអត់ឲ្យមានប្រពន្ធមកណាជួយទិញគ្រូម្ដងមកសាកមើលគ្រូប្រចរុញនេះដើម្បីសាកហើយមានស្តុបទៀតអស់10កែហ្នឹងកំងរំបានមួយខែជាងបានបានមកដល់ចង់និយាយអញ្ចឹងពិបាកកំងហ្នឹងហើយធូបមូលេខ1ប្រទេសចិនណាបាទខ្ញុំយកមកប្រើបាទអញ្ចឹងបងប្អូនជួយទិញម្នាក់ម្ដងមកជួយឆាតមកបាទធូបមូមានអត្ថប្រយោជន៍ល្អមកដុំនិយាយទៅមកនិយាយទៅមកយកអស់តែ1500ទេដុតបាន10ម៉ោងបរិវេណ4ជ្រុងហ្នឹងគឺសัตว์យើងអត់មានមូសខំទេបងប្អូនហាហើយជួយទិញឲ្យមកមកខ្វែលេងកើតអត់អត់ប្រពន្ធមួយជីវិតអាបងប្អូនធ្វើចេះចេះនេះអាបញ្ញាលុយចិញ្ចឹមស្រីបងផងអូនអើយបើយអីនេះតាកតងបានហើយនោះចាំឲ្យសាងសំណប់ចិត្តបាទហ្នឹងហើយបាទចូលឆាតចូលឆាតអូបាយសាំងក៏ខ្ញុំជួលចាញ់រួចគេឲ្យ200អត់លក់ទេបាទគេឆាតមកច្រើនខ្លះ60ម៉ឺន70ម៉ឺន200អត់លក់ទេបាទខ្ញុំលក់250ក៏តម្លៃ50អត់លក់ទុកជួលបាទហ្នឹងហើយទីទៀតជួលឲ្យបាយសាំងបងប្អូនមិនល្អក្នុងពេលពេលបងប្អូនទោះបីវាចាញ់ក៏សំណប់ចិត្តរបស់ខ្ញុំហើយមើលថែបច្រកបាក់គៀបច្រកបាយទាំងយប់ទាំងថ្ងៃបាទមកមិនដែលឲ្យនេះទេព្រោះឲ្យស្រឡាញ់ទោះបីវាចាញ់វាបីពេញបេះដូងវារលុយឲ្យម្ចាស់បានច្រើន1លាន30000បងប្អូនគិតមើលទៅយី ក្បាញ់ មកយកអាមិនគេទុកធ្វើបាហ្នឹងចាប់មេហើយចាប់មេប្រកាសខ្លួនឯងសិនអាស៊ីបាបាទបងប្អូនណាដែលចង់បានបកយជាគូជាគូឆាតមកឲ្យធានាពីគុណភាពតម្លៃតម្លៃធូរសមរម្យហើយអឺនិយាយទៅខ្ញុំលក់នេះគឺជួយក្នុងបងប្អូនមួយចំណែកកាត់បន្ថយបងប្អូនទិញមិនថ្លៃណាបាទខ្ញុំជឿអញ្ចឹងបាទហើយយកគុណភាពបងប្អូនឲ្យតម្លៃដល់ខ្លួនឯងមួយរយៈទៀតដឹងហើយកូនអាក្រុងមៀជាមួយកូនជីមីវៃជាមួយមនីដែងចំពោះពេជ្របងប្អូនយកទៅឲ្យបន្ទូដល់ខ្លួនឯង feedback ខ្លួនឯងប៉ុន្តែខ្ញុំទទួលគ្រាន់តែបន្លាស្អិតប្រកាសក្បាច់រៀងស្ទើរបន្តិចចូលជាមួយបកយជួយល្អតែភូមិអាបន្លាស្អិតយកទៅមួយរយៈនេះគាត់ឲ្យ feedback មកឈ្នះច្រើនគាត់ថាល្អហើយស្អាតស្អាតនិយាយទៅភាគរយបាន70%អាបន្លាស្អិតតែបងប្អូនឃើញហើយវាងាប់បាត់ហើយប៉ុន្តែទុកខ្សែវាឲ្យខ្សែអឺអ្នកចម្បាំងអង្គនោះដែលខ្ញុំទិញមេមកច្រើនគោអាហានិភ័យបាទចូលមើលលីពិសិដ្ឋមកហើយអើយលីពិសិដ្ឋហើយសូមប្រកាសតិចទៅបើមុខខូចណាប្រហែលលីពិសិដ្ឋទេក្បាលមិនដែលដល់សក់ទិញផលិតផលគេគេបិទទៅស្រុកគេឲ្យមនុស្សខូចប្រពន្ធបោចោលបោចឡើងខូចសក់អស់បាទឆាតមកបាទមួយនេះមានអ្នកបាយសាំងបងប្អូនឃើញស្រាប់ហើយមួយលានបានលក់250បានលក់ក្រោមពីនេះអត់លក់ទេអត់ភ្លៀងទេអត់ភ្លៀងទេហ្នឹងហើយអញ្ចឹងយើងជជែកលេងណាកុំភ្លេចធូបមូសណាធូបមូសធូបមូសធូបមូសណាមួយដុំ15ដុល្លារណាបងប្អូនទិញ2ដុំ free 25ខេត្តក្រុងបាទពីសេវាបាទ30រៀលបាទបងប្អូនបាញ់លុយក្នុងនេះមកណាកុំភ្លេចធូបមូសនោះមានគុណភាពបរិវេណ10ម៉ែត្រ4ជ្រុងក្នុងក្រាស់អត់អត់បានមួយដើមបានរយៈពេល10ម៉ោងណាបងប្អូនដុតម៉ោង7កន្លះម៉ោង6វាភ្លឺបាទអស់បាទកន្លែងហប់ណាអាចបានដល់12ទៀតនោះអញ្ចឹងកុំភ្លេចការពារមូសមិនឲ្យខំមឿនខំទាខំគោខំជ្រូកបងប្អូនទិញទៅអត់មានប៉ះពាល់សុខភាពទេបាទហេមកកុំភ្លេចណាទូមូសនេះល្អរបស់ដែលល្អចេះជូនបងប្អូនឃើញខ្ញុំ ត្រូវហើយត្រូវហើយត្រូវហើយត្រូវត្រូវគួរហើយយេមកធ្វើសើចគ្រូណាជួយទិញថ្នាំមូសគ្រូមួយដុំពីរដុំណៃយកទៅដុតឡៃមឿនក៏មកឯងមនុស្សចង់មុងដេកស្រាតចង់មុងដល់ពេលខ្លួនឯងអត់ទិញមូសថ្នាំមូសក៏ស្អែមិនជួយទិញថ្នាំមូសគ្រូចាញ់មឿនមួយជីវិតបាទបាទអរគុណណាការជជែកលេងសើចសប្បាយបងប្អូនណាប្រកាន់ក៏ប្រកាន់ទៅបងប្អូនណាឌៀបដើមឌៀបដើមទៅបាទអរគុណសំខាន់យើងដើរគោលការណ៍ណាដែលល្អល្អបាទហើយបងប្អូនខ្លះគាត់ឆាតមកលោកគ្រូគេឌៀមដើមលោកគ្រូគេថាលោកគ្រូជពាក់លុយគេរត់ចោលស្រុកអាណាមិនជពាក់ទេឆ្កែសុតគ្រូពំទាយាយមិនជពាក់គេមិនជពាក់ធនាគារប្រហែល100000ប្រកាសចលនៈត្រឹបហើយជពាក់គីមីនៅសល់1លានណាជពាក់តារាម្លាយស្រែថាឆ្នាំឥឡូវសល់ប្រហែលលានឯសងប្រាប់ដែរណាជពាក់គេដូចតែគ្នាជពាក់គេខ្មាស់គេសំខាន់មកចាំដល់គេនេះផងទៅខ្លាចអីខ្មាស់ប៉ុន្តែអ្នកដែលឌៀមដើមគ្រូចាំមើលជួបគ្នានៅប៉ោយប៉ែតគ្រូឡាយឲ្យមើលបងប្អូនឃើញហើយតិចទៀតឃើញហើយតែតាអាគ្រូជពាក់គេរត់ចោលស្រុកឌៀមដើមមកថាឲ្យថាមិនស្បាត់ឲ្យងាប់កលាបបានហើយណាមិនជពាក់បងប្អូនហើយប៉ុន្តែយើងរកដំណោះស្រាយដោះស្រាយអត់ខ្មាស់គេទេប៉ុន្តែការជួលមិនបងប្អូនមានធីមមានក្រុមបាទជួនកាលដើមផាត់ពាក់ដើមនេះជួនកាល30%តាមយើងស្រឡាញ់មិនបាទណាហើយខ្ញុំអត់ได้ចេះមើលងាយអ្នកណាទេបាទប៉ុន្តែអ្នកឯងកុំមើលងាយគ្រូមើលងាយគ្រូដល់បានហើយប៉ុន្តែថ្ងៃប្រកួតនឹងមកដល់ក៏បានឲ្យមើលសួររួចឲ្យស្បត់ទៀតបាទថាគ្រូហ្នឹងហើយណាមិនជពាក់គេបងប្អូនជពាក់គេខ្មាស់គេអីជពាក់គេយើងមានជីវិតនៅសងតែខ្លាចជពាក់មិនសងបាទប៉ុន្តែយើងសងតាមដំណាក់កាលទៅហ្នឹងបាទគីមអ៊ីវិញគ្រាន់តែបងជពាក់បានមកសងមួយលានហ្នឹងកាច់យកស្រីគ្រូទៅមួយបាទកាច់ទៅហ្នឹងហើយអ្នកណាមិនជពាក់គេជពាក់គេយើងសងបដាទៅមានប៉ុណ្ណេះសងប៉ុណ្ណេះទៅបាទអើចុះឲ្យកាច់យកស្រីបងនោះបានឆ្នាំឲ្យមកខ្មែរយកមិនយកទុកសិនទៅលុយមួយលានហ្នឹងហ៎ចុះបាទអាប្អូនធ្វើត្រូវក្រឹបយកមេមិនទៅដាក់គេមេមិនងាប់លុយគេមិនទាន់ឲ្យលុយមកវិញមិនថាគេផងបាទស្អីហាហ្នឹងហើយហ្នឹងហើយបាទបងប្អូនការរកស៊ីផ្ទៃក្នុងក្នុងក្រុមគ្រួសារនៅក្នុងក្រុមមួយមួយអ្នកណាគេដែលមិនជពាក់គេសម័យនេះហើយបាទគេថាអ្នកល្មមមមិនជពាក់គេឆ្កែសុតអូលីពិសិដ្ឋលីពិសិដ្ឋមកក្រឹបជពាមចូលការ៉ាអូខេមកទាលុយជពាក់ឲ្យចេញឲ្យធីបស្រីបន្តិចបន្តួចមកធ្វើឯណាសួរលីពិសិដ្ឋជពាក់គេអត់សិតតែគ្រូរត់ចោលស្រុកបាទបានរត់ចោលស្រុកទេបាទប្រាស់ស្រុកដីសៀមរាបក៏មានឃ្លាំងនៅធ្វើទុកចោលនោះ70ម៉ែត្រ4ជ្រុងបានលក់ទេហើយក៏បានប្រាស់ផ្ទះដែរដីនៅស្វាយនេះមកស្វាយបងប្អូនច្រើនមានកន្លែងរកស៊ីច្រើនទីយើងមកស្វាយទៅប៉ុន្តែឥឡូវគាត់ឃើញគាត់លុបហើយប៉ុន្តែនៅតែជួបមុខគាត់ឡាយសួរគាត់ច្បាស់ព្រោះអីអ្នកចិត្តចិត្តគាត់នៅប្រាប់ថាគេជេរលោកគ្រូរៀនដើមសំខាន់ខ្ញុំអត់តបទល់នឹង Facebook ទេចាំជួបឡាយរួចសួរគាត់ថាអូនឯងពិតជាថាគ្រូមែនអត់បើអត់ថាទេអូនឯងស្បត់ឲ្យទៅវិញក្លាប់បានផ្លាប់ទៅហ្នឹងហើយអត់ទេគ្រូចូលចិត្តអញ្ចឹងអត់ឡាយជាអត់អីទេសួរឲ្យត្រង់ត្រង់បណ្ដោយបើថាចំឈ្មោះគ្រូទៅដល់ផ្ទះបណ្ដោយហេទៅថៃលេងកើតមិនគេទៅមិនកើតតិចទៀតទៅហើយសំណប់ចិត្តចាប់ឲ្យសាំងហ្នឹងហើយបងប្អូនតោះណាឥឡូវសូមនិយាយ4 5នាទីទៀតណាធូបមូសបាទដែលមានគុណភាពដកល្អបណ្ដេញមូសបាទបងប្អូនចង់បានចូលឆាតណាមួយដុំ15ដុល្លារមាន40ដើមមួយដើមដុតបាន10ម៉ោងបាទពីម៉ោង7កន្លះដល់ម៉ោង6ភ្លឺការពារបានបរិវេណ10ម៉ែត្រ4ជ្រុងបងប្អូនណាយកទៅលេខទូរស័ព្ទនិងទីតាំងមកខ្ញុំនឹងផ្ញើជូនបើយកមួយដុំ15ដុល្លារចេញសេវាខ្លួនឯងយក2ដុំអឺ ខ្ញុំ free សេវាឲ្យផ្ញើតាមកាពីតូលសេវាធូធូទេកាពីតូលបាទអរគុណសម្រាប់ការអឺចូលរួមទស្សនាការ live បាទប្រវែង1ម៉ែត្រពីទឹកបាទណារបស់ល្អទើបចែកជូនណាអរគុណច្រើនបងប្អូនបាទពេលវេលាដ៏មានតម្លៃមើលគ្នាជជែកគ្នាលេងបាទនៅក្នុងការ live នេះអរគុណសម្រាប់បងប្អូនដែល share ស៊ូជូនពរបងប្អូន share មួយឲ្យបងប្អូនទៅជិះទៅជុំរស់ស៊ីមានបានអាណាជួបដូចទឹកអប់កំពង់ខ្ចីក្នុងមានភាពអង្គក្នុងក្នុងគ្រួសារធ្វើអ្វីបានជោគជ័យក្តីសុខទាំងអស់គ្នាសម្រាប់អ្នក share ផ្សព្វផ្សាយនៅក្នុងទូមូសក្នុងថ្ងៃនេះសម្រាប់អ្នក share ក៏ជូនពរដូចគ្នាបាទអត់ share បាទអរគុណ bye bye អូយហត់សប្បាយចិត្តដែលបងប្អូនចូលមើលការ live បាទ bye bye ហ្វេនៗទាំងអស់។